الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد فالسلام عليكم ورحمة الله وبركاته. قال المؤلف رحمه الله عن أبي هريرة رضي الله عنه قال قال رسول الله صلى الله عليه وسلم إذا استيقظ أحدكم من نومه فلا يقمص يده في الإناء حتى يغسلها ثلاثا فإنه لا يدري أين باتت يده. متفق عليه وهذا لفظ مسلم. أبو هريرة رضي الله عنه بان دي كاتها رسول الله صلى الله عليه وسلم بان دي فرساتها كالنا بكلنا من أني بو نأ بنيا بي كين ربا قد جو كم آي قد يوك داي ربا قد دا تكنون سامبرا دا تك لوك ترا تا قد بان لينوي شبنون باي دون روح بد بقدنا قد من دن تا دا داي ربا قد نو نتي قد لاينا نو تي نو بي يوب ريكا داي البخاري نو مسلم ហើយនេះជាពិភេកនៅក្នុងសេចក្តីរាយការណ៍របស់អ៊ីម៉ាមមូស្លីមចឹងយោងតាមហាឌីសនេះរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីសសាឡាមហាមឃាត់អ្នកដែលភ្ញាក់ពីគេងមកដែលចង់យកដៃរបស់គាត់ដាក់ចូលទៅក្នុងសម្ភារៈដាក់ទឹកគឺកុំអាលឲ្យគាត់ដាក់លុះត្រាតែគាត់បានលាងវាចំនួន3ដងសិនហើយហេតុផលរ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីសសាឡាមបានបញ្ជាក់ថាដោយសារពេលគាត់គេងគាត់មិនដឹងថាតើដៃរបស់គាត់ដាក់នៅកន្លែងណាខ្លះដែលអាចមានបលៈរយេសឬក៏ប្រការកខ្វក់ផ្សេងៗហើយដូច្នេះចំពោះអ្នកដែលភ្ញាក់ពីគេងមកហើយចង់យកដៃរបស់គាត់ដាក់ទៅក្នុងសម្ភារៈដាក់ទឹកណាមួយនោះចូលឲ្យគាត់លាងវាចំនួន3ដងតាមការណែនាំរបស់រ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមមានបញ្ហាមួយដែលយើងគួរស្វែងយល់ពាក់ព័ន្ធនឹងហាឌីសគឺខ្លាហ្វអ៊ុលម៉ាពាក់ព័ន្ធនឹងការប្រើរបស់រ៉ាសូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមថាតើការប្រើនេះរៀងរាល់ពេលភ្ញាក់ពីគេងទាំងអស់មិនថាយប់ឬថ្ងៃឬក៏វាសម្រាប់តែការភ្ញាក់ពីគេងនៅពេលយប់មានអ៊ុលម៉ាមួយចំនួនយល់ថាវាសម្រាប់តែការភ្ញាក់ពីគេងនៅពេលយប់ប៉ុណ្ណោះប៉ុន្តែអ៊ុលម៉ាភាគច្រើនយល់ថាវាគឺក្នុងលក្ខណៈទូទៅមិនថាបុគ្គលនោះភ្ញាក់ពីគេងនៅពេលយប់ឬពេលថ្ងៃនោះទេកាលណាគាត់ចង់យកដៃរបស់គាត់ដាក់ចូលទៅក្នុងសម្ភារៈដាក់ទឹកណាមួយគឺវ៉ាយិបឲ្យគាត់លាងដៃនោះចំនួន3ដងសិនមុននឹងយកវាដាក់នៅក្នុងសម្ភារៈដាក់ទឹកនោះ។ وصلى الله على نبينا محمد وعلى آله وصحبه أجمعين.